ខ្ញុំបាទអនុញ្ញាតជម្រាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញបងប្អូនណាបាទថ្ងៃនេះសុកសាននឹងពំនាំប្រភេទឡានមួយគ្រឿងដែលតម្លៃទាបជាងទីផ្សារបងប្អូនណាបាទថតជាវីដេអូដើម្បីផ្សាយចែកជូនបងប្អូនពុកម៉ែនៅតាមតំបន់ផ្សេងៗតាមរាជធានីភ្នំពេញតាមខេត្តបាទឥឡូវនេះខ្ញុំចង់លំអិតប្រភេទឡានមួយគ្រឿងបងប្អូនណាបាទឡាននេះគឺជាឡានប្រភេទឡានតា តូចិតាតាកុមារឆ្នាំ93បងប្អូនបងប្អូនណាបាទហើយផ្លាក់លេខរបស់វានឹងភ្នំពេញ PS3632បងប្អូនណាបាទប្រភេទឡានស្អាតបាទប្រភេទឡានតម្លៃទាបជាងទីផ្សារបងប្អូនណាបាទមានការតុបតែងរួចជាស្រេចហើយបងប្អូនណាចង់គៀងបណ្ណាខាងមុខខាងអីឡានស្អាតហើយបងប្អូនណាបាទចង់គៀងឡើងបណ្ណាខាងមុខស្អាតហើយបងប្អូនមានការតុបតែងរួចជាស្រេច ហើយទឹកថ្នាំរបស់វានឹងនិយាយទៅបានសុខភាពរយបងប្អូនណាបាទព្រេនបងប្អូនណាមានការតុបតែងទឹកថ្នាំស្អីរៀបចំស្អាតហើយបាទស្រស់ស្អាតមែនតើបាទប្រភេទឡានតាកុមារឆ្នាំ93បងប្អូនណាបាទស្រស់ស្អាតមែនតើហើយឯកសារបស់វានឹងគ្រប់ទាំងអស់បងប្អូនបាទអត់មានការមានខ្វះខាតទេបងប្អូនណាបាទឯកសាររបស់វាគ្រប់ទាំងអស់ហើយបាទហើយ ពិសេសជាងគេនឹងបាទសម្បកកង់នឹងយ៉ាន់បងប្អូនបាទសម្បកកង់នឹងយ៉ាន់មានការតុបតែងរួចជាស្រេចបងប្អូនស្រស់ស្អាតមែនតើបាទហើយនេះបាទយ៉ាន់របស់វាស្ពល់ចង់យ៉ាន់ស្ពល់ស្អាតមែនតើបងប្អូនណាបាទបងប្អូនយកទៅជីមិនបាច់មានរៀបចំទេទេបងប្អូនណាខាងខ្ញុំរៀបចំមកហើយបាទជាមួយនឹងសាក់ស៊ីស្អីនៅឯមែនតើបាទសាច់តែសាច់អីចេញនៅបងប្អូនណាប្រភេទឡានតាកុមារឆ្នាំ93ប្រភេទឡានដឹកបងប្អូនណាបាទ ស្អាតមែនតើបងប្អូនណាតាក់ស៊ីស្អីនៅខេត្តដៃសាច់អីចេញញ៉ាញ់អត់មានប្រភេទឡានកាត់តោដូរពណ៌ទេបងប្អូនហេតុនីយជួលបងប្អូនពុកម៉ែបាទស្អាតមែនតើបងប្អូនណាបាទដែលបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីរបស់ដំបន់ផ្សេងៗបាទកំពុងតែស្វែងរកប្រភេទឡានតាកុមារប្រភេទឡានដឹកបងប្អូនណាបាទប្រភេទឡានដឹកឡានចូលចំការបើកអាជីវកម្ម ក៏ត្រូវលក្ខណៈគ្រួសារក៏ត្រូវចូលចំការក៏ត្រូវនិយាយទៅត្រូវមកសេតឡានភេតាកុមារប្រភេទឡានត្រង់វែងបងប្អូនណាបាទស្រស់ស្អាតមែនតើបងប្អូនណាបាទប្រភេទឡានត្រង់វែងបាទបាទត្រង់វែងអែមមែនតើបងប្អូនណាបាទមានតោះទេបងប្អូនណាប្រភេទឡានដឹកប្រភេទឡានចូលចំការហើយតម្លៃរបស់វានឹងធូរថ្លៃទេបងប្អូនបាទបងប្អូនពេញចិត្ត បាទបងប្អូនមកធ្វើតេស្តដល់ទីកន្លែងកបាននៃបាទនៅខាងរាជធានីភ្នំពេញបងប្អូនណាបាទប្រភេតឡានតូចិតាតាកុមារឆ្នាំ95បងប្អូនណាបាទតម្លៃទាបជាងទីផ្សារបងប្អូនណាបាទហើយបងប្អូននៅលេងក្នុងបណ្ដាញ YouTube សូមបងប្អូនជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីៗជាបន្តទៀតពី Channel ខ្ញុំបាទបងប្អូនណាបាទកុំភ្លេចបងប្អូនណាចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងបងប្អូនបាទ บาดบาดแล้วยิ่งน้องทอผลล็อกคางกรอมคางกรอมดำใบบงปนเมื่อจะบ้ามันเต็มแบบบาดสักได้บ่เวียบาดบาดสักได้บ่เวียนี่หนึ่งแอมมันเต็มแล้วเมียนลุ่มเมียนทะเลที่บาดสักซีสักไอ้เนื้อเชียงยันถึงอ้อบงปนนะฟรอสอันมันเต็มสักซีสักไอ้เนื้อแอมมันเต็มบงปนนะบาดอันนะสักซีบงปนสักได้สักได้พลุ่ยเจ๊บงปนนะบาด เอาตับโลตับไอ้เนื้อคางขนมบ่เวก็สะอาดได้บองปนบาดเมียนบะใบหายเต้บองปนบาดประเภทลานตาของม้าประเภทลานปลาเล็กโอโต้บองปนนะบาดนี่บาดเล็กโอโต้บองปนนะบาดเล็กโอโต้ปอบเล็กสั้นเจาะสั้นในตำนานการบานสะอาดเหมือนเต้นเอาติ๊กเกอร์ขังเลือกเมียนบะใบหายเต้บองปนนี่บาดติ๊กเกอร์ขังเลือกเมียนบะใบหายเต้บองปนสะอาดเหมือนเต้นบาด เผ็ดลานดักบางคนนะบาดอะไรยังกระเล็กเมื่อพนักจริงจังไว้บางคนนะบาดพนักจริงจังจ่อมาเว้ยเนื้อแอมันเต้นบางคนนะบาดในจริงจังจ่อมาเว้ยอัดเมียนบะใบลานบกลานปลาเต้นบางคนบาดตราบางเว้ยเนื้อตุ๊กบางคนนะบาดสอสอันเต้น
ប្រភេទឡានតាកម៉ាឆ្នាំ95ប្រភេទឡានដឹកប្រភេទឡានជួសចំការបងប្អូនឯងបាទ នៅបងប្អូនលោកអែមកាយមានបាក់បែកប្រេះ5ទេបងប្អូនប្រុសស្អាតមែនតើបងប្អូនណាបាទមានតនីជួងពុកម៉ែបងប្អូនអត់មានឡានបុកឡានប៉ះហើយមិនស្គាល់អត់មានរុះរើដែរបងប្អូនអែមមែនតើមិនសិនលោកវិញបាទនេះបាទអែមណាបងប្អូនណាបាទប្រភេទឡានបាទពណ៌សបាទអើយបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនៅតាមតំបន់ផ្សេងៗលោកពូលោកមីងទាំងអស់ តែកំពុងតែតាមដានលេងក្នុងបណ្ដាយូធូបសូមបងប្អូនជួយចុចកន្លែងជាវកន្លែងកណ្ដឹងដើម្បីស្វែងរកព័ត៌មានបានឃើញឡើងថ្មីៗជាបន្តទៀតបាទហើយតម្លៃរបស់វាខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបាទខ្ញុំនិយាយលើសលុបខុសឆ្គងប្រការណាមួយសូមបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា